លាការនីទី1របស់ហ្វីលីពីនឥណ្ឌូនេស៊ីចេញដំណើរហើយរវាងបាទកលាការនីបាទសេនឌីជាមួយនឹងអាយូបាទឥណ្ឌូនេស៊ីធ្វើបានល្អបាទឥឡូវមកកលាការនីទី2បាទគឺកលាការនីមហាគុណនិងម៉ារីតេសបាទឥណ្ឌូនេស៊ីធ្វើបានល្អមែនទេបាទឥឡូវកលាការនីទី3បាទមីគីរ៉ាមើយូណាឥឡូវនេះបាទរ៉ាយូណាជាមួយនឹងមីគីបាទបាទឥឡូវបន្តអេអើយបាទឡៃនេះដំណាក់កាលចុងក្រោយបាទកលាការនីបាទមីគីបានអស់មែនទេបាទឡើងទៅបាទបាទចុះបាទអូបាទសំខាន់មែនទេបាទគាត់ឡើងទៅបាទឡងនៃការឡើងនេះបាទគឺទៅជាហ្វីលីពីនបាទគាត់ឡើងបានល្អជាងបាទអំពីសុខស្មារតីជាមួយកលាការនេះបាទមីគីរបស់ឥណ្ឌូនេស៊ី